អាមេរិកដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើក្រុមហ៊ុនចិន Huawei មិនអោយប្រើប្រាស់ធនធានអាមេរិកសមាជិកសភាអាមេរិកបានអនុម័តវិក័យប័ត្រថ្មីភាគី1ដើម្បីដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើក្រុមហ៊ុនចិន Huawei Technology Ltd និងក្រុមហ៊ុនចិន 5G ជាច្រើនទៀតដោយមិនអនុញ្ញាតឲ្យពួកគេអាចប្រើប្រាស់ធនធានអាមេរិកបានឡើយទណ្ឌកម្មសេដ្ឋកិច្ចថ្មីដែលចេញដោយសមាជិកព្រឹទ្ធសភា Tom Cotton និងគ្រប់គ្រងដោយលោក Chuck Schumer គឺក្នុងគោលបំណងបន្ថែមទុកទៅលើក្រុមហ៊ុន Huawei និងក្រុមហ៊ុនបច្ចេកវិទ្យាផ្សេងទៀតរបស់ចិនដែលពួកគេយល់ថាបានចូលរួមចារកម្មសេដ្ឋកិច្ចប្រឆាំងនឹងអាមេរិកសូមជម្រាបដែរថាសង្គ្រាមពាណិជ្ជកម្មរវាងអាមេរិកនិងចិននៅមិនទាន់មានសភាពធូរស្បើយនៅឡើយពលកាលពីខែមុនគណៈកម្មការទំនាក់ទំនងសហព័ន្ធអាមេរិកទំនាក់ទំនងច្បាប់ថ្មីហាមឃាត់ឧបករណ៍ទូរគមនាគមន៍ថ្មីពីក្រុមហ៊ុនចិន Huawei